បើកតែក្បាលវីដេអូមកសឹងតែស្រក់ទឹកមកតាមបងគ្នាពីអ្នកសេហាកថាស៊ីបរលសូចប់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 និយាយទៅពួកខ្ញុំមកតារឿងបញ្ជូរឿងនេះនិយាយបញ្ចូលចិត្តហើយថ្ងៃនេះទៅទៀតហើយកថាបងអំបិលទឹកប្រហុកទៅទៀតអញ្ចឹងបងគ្នាទៅបេះបរហូបភាសារដូវនេះគឺពេញសម្បូរបរកន្លែងណាក៏មានដែរគ្រប់ដើមនិយាយថាផ្លែក្រហមឆ្អឹះនេះឯងហើយសម្រាប់ទឹកប្រហុករបស់ខ្ញុំបងម្ដងម្ដងតែថាម្ទេសមិនក្រោមពី4ដល់20ក្រោមបងគ្នាដាក់អត់ឃើញម្ទេសក្រហមឆ្អាលអញ្ចឹងមកបានហូបកើតតែថាបុកធម្មតាធម្មតាស៊ីមិនកើតទេពួកនេះបាទដាក់ម្ទេសក្រហមឆ្អឹះចេះអូយចូលចិត្តខ្លាំងមែនតើហ្មងឥឡូវនេះយើងធ្វើការបុករួចរាល់ហើយបងប្អូនយើងចាប់ផ្ដើមលុះដាក់ចានរបស់យើងដើម្បីជីសម្ដៅទៅកាន់ដើមប្រហើយដើមប្រគឺវានៅរាងឆ្ងាយពីផ្ទះដែរអញ្ចឹងណាសារដើមជីផ្ទះបេះស៊ីអស់អញ្ចឹងនៅដើមឆ្ងាយឆ្ងាយហើយនិយាយថាដើមឆ្ងាយឆ្ងាយហ្នឹងក្រងក្រងដែលតស៊ូខ្លាំងមែនតើនេះឲ្យសេហាឡើងជន់កខ្ញុំឡើងបេះអញ្ចឹងបងប្អូនភាសាយើងឡើងលើដើមក៏ឡើងអត់កើតដែរព្រោះអីទាំងក្រងច្រើនពេកខំរលុះរលួយសាច់អស់ហើយហើយនេះឡើងជន់កហើយឃើញទទូចតែមានអញ្ចឹងតែសេហាឡើងធ្ងន់បងប្អូនហើយយើងឡើងកាច់តម្លាក់កាច់តម្លាក់កាច់តម្លាក់មកខ្ញុំនេះក្រងចូលអស់ហើយតាមកៅតាមអីនេះខ្ពីះកពើអីនេះពេញនោះឯងឥឡូវគាត់ថាបានស៊ីហើយកុំញញ៉ៃច្រើនហ្នឹងហើយយើងមកធ្វើការស៊ីទាំងអស់គ្នាទាំងអស់គ្នា ខ្ញុំវិធីអ្នកសេហាកណាហូបសូឈឺឆោសឡងមកមើលចម្ពោះនឹងបងតឡងវិញព្រោះគ្នាពួកនេះក៏ស៊ីមិនណយដែរចាំខ្ញុំបើក snow សំឡេងឲ្យស្ដាប់មើល បបជាតិ ឆ្ងាញ់។